បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ Channel YouTube ខ្ញុំបាទ Solo Sin Official ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទាក់ទងនឹងការដាក់ link នៅក្រោម profile YouTube របស់យើងការដាក់ link នៅក្រោម profile YouTube របស់យើងវាមានពីរ option មួយគឺការដាក់ធម្មតាពីរគឺការដាក់ឲ្យលេចធ្លោដើម្បីឲ្យអ្នកដែលចូលចិត្តយើងអ្នកដែលស្រឡាញ់យើងចូលទៅក្នុង profile របស់យើងគេនឹងឃើញជា link មួយដែលលេចធ្លោជាងគេអញ្ចឹងគឺដូចជា account របស់ខ្ញុំអញ្ចឹងអ្នកគ្នាចុចទៅនឹងឃើញជាអញ្ចឹងហើយ តែបើការដាក់ធម្មតាហ្នឹងគឺវាអត់ចេញចឹងទេវាចេញជាអក្សរសសអញ្ចឹងណាគ្នាអញ្ចឹងមុននឹងឈានទៅដល់ការបង្រៀនហ្នឹងគឺជួយ like subscribe ខ្ញុំម្នាក់មួយផងដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀតតោះ let's go. ចឹងជាដំបូងគឺបងប្អូនចូលមកក្នុង Google Chrome មកហើយបងប្អូន search ពាក្យតាមខ្ញុំមក search ពាក្យថា YouTube Studio OK ហើយចុចបញ្ជូនបន្ទាប់មកគឺនៅខាងលើគេតែម្ដងអញ្ចឹងបងប្អូនចុចទៅ OK ហើយបងប្អូនអឺត្រូវជ្រើសរើសយកខាងក្រោមកុំយកខាងលើ មើលតាមសញ្ញាព្រួយខ្ញុំហ្នឹងទៅ OK ចុចបញ្ជូន OK រងចាំបន្តិចទៅអ្នកគ្នា OK អញ្ចឹងឥឡូវនេះគឺបានចូលមកក្នុង account channel YouTube របស់យើងដែលយើងចង់ដាក់ link ឯណា OK តមកហើយបងប្អូនមើលទៅខាងឆ្វេងដៃដែលមានកឡោនមួយជួរនេះអញ្ចឹងខ្ញុំព្រីកឲ្យអ្នកគ្នាមើលស្រួលមើលអញ្ចឹងចូលមកចូលមកក្នុងហ្នឹងវាទូចទូចហើយអញ្ចឹងយើងត្រូវតែព្រីកអញ្ចឹងបងប្អូនមើលទៅខាងឆ្វេងដៃមួយជួរហ្នឹងបងប្អូនជ្រើសរើសយកនេះដូចជាខ្មៅដៃខ្មៅដៃមិនដឹងអីហ្នឹងអ្នកគ្នាប៉ុន្តែរូបដែលខ្ញុំដាក់សញ្ញាព្រួយហ្នឹងបងប្អូនចុចចំហ្នឹងមក OK បន្តមកអឺខ្ញុំព្រមទៅវិញឲ្យស្រួលមើល OK ហើយអឺយើងអស់ទៅក្រោមបន្តិចទៅណាអញ្ចឹងបងប្អូនមើលវីដេអូខ្ញុំមួយមួយកុំមើលខាប្រយ័ត្នអត់ចេះធ្វើ OK ហើយបងប្អូនអស់ទៅក្រោមបន្តិច OK អស់ទៅក្រោមហើយខ្ញុំព្រីកឲ្យអ្នកគ្នាមើលអញ្ចឹងវាមានតំណពីរខាងលើនេះបញ្ចូលតំណភាសាបូកដែរខាងក្រោមនេះបញ្ចូលតំណ link OK អញ្ចឹងបងប្អូនយកខាងក្រោមណាដែលមានសញ្ញាបូកបញ្ចូលតំណនេះ OK អញ្ចឹងបងប្អូនចុចបូកនឹងមក OK ហើយបងប្អូនដាក់ឈ្មោះអីក៏បានដែរសម្រាប់តែបងប្អូនចង់ដាក់ link Telegram, link Facebook, link YouTube, link អីផ្សេងផ្សេងបងប្អូនដាក់ឈ្មោះតាមហ្នឹងទៅអញ្ចឹងខ្ញុំដាក់ឈ្មោះ channel របស់ខ្ញុំដោយសារតែខ្ញុំដាក់ link YouTube របស់ខ្ញុំអញ្ចឹងណា OK Solution Solution Official OK ដក clear តិចសិន OK អញ្ចឹងខ្ញុំដាក់ឈ្មោះ channel របស់ខ្ញុំហើយហើយបន្តមកខ្ញុំអឺបាន copy link copy link channel របស់ខ្ញុំយកមកដាក់ហើយអញ្ចឹងអ្នកគ្នាទៅ copy link ពី channel អ្នកគ្នាឬក៏ Telegram ឬអីអ្នកគ្នាមកយកមកដាក់មកគ្រាន់តែយើង copy ហើយយើងចុចឲ្យជាប់ទៅវាឲ្យវា paste នៅនឹង OK បន្តមកអត់តន់ហើយទៀតបន្តមកចេញមកបែបហ្នឹងហើយខ្ញុំនឹងព្រមឲ្យអ្នកគ្នាមើលទៀតបន្តមកបងប្អូនអឺវាយពាក្យតាមខ្ញុំណាអញ្ចឹងខ្ញុំកុំឲ្យវាយយូរខ្ញុំ copy មកតែម្ដងតែអក្សរហ្នឹងខ្ញុំដាក់នៅលើ screen ហ្នឹងហើយបងប្អូនត្រូវតែបន្ថែមខាងក្រោយហ្នឹងណាបងប្អូនបងប្អូនត្រូវថែមពាក្យហ្នឹងខាងក្រោយនេះនេះពាក្យហ្នឹងពាក្យហ្នឹងដែលមានចាប់ពីសញ្ញាសួរមកអ្នកគ្នាអញ្ចឹងអ្នកគ្នាវាយថែមមកថែមប៉ុណ្ណឹងហើយអឺប៉ុណ្ណឹងហើយអត់មានអីទៀតទេអញ្ចឹងគឺយើងព្រមវិញមកព្រមវិញមកហើយបងប្អូនមើលទៅខាងស្ដាំដៃខាងលើនេះដែលមានពាក្យថាបោះផ្សាយ OK អញ្ចឹងខ្ញុំព្រីកឲ្យអ្នកគ្នាស្រួលមើល OK អញ្ចឹងបងប្អូនចុចមក OK ចា OK អញ្ចឹងគឺរួចស្រេចហើយអ្នកគ្នាអត់មានអីច្រើនទេវីដេអូនេះគឺមានតែប៉ុណ្ណឹងកុំភ្លេចជួយ like subscribe ឲ្យខ្ញុំម្នាក់មួយផងដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្តទៀតអរគុណច្រើន។